បាទឥឡូវ chapter ទី1ដែលយើងរៀនពី data type and variable។ បាទពួកយើងមិនបាច់កត់ទេណាដោយសារតែមេរៀនខ្ញុំឲ្យពួកយើងហើយឃើញទេបាទ data type and variable។ វាថា data type and variable នេះបើយើងនិយាយមែនទែនទៅពីនេះស្ដាប់ឡើងជ្រិញចឹងណាបាទស្ដាប់ឡើងជ្រិញបាទពួកយើង data type ក៏ពួកយើងធ្លាប់ឮនៅក្នុងភាសា C ក៏ធ្លាប់ឮនៅក្នុងភាសា C++ ហើយក៏ធ្លាប់ឮខ្លះដែរនៅក្នុង CP ក្នុងអីក៏ធ្លាប់ឮដែរអញ្ចឹងហ៎បាទហើយអាហ្នឹងគឺតែមួយទាំងទេអញ្ចឹងហ៎ data type និង variable។ ឥឡូវយើងរៀន chapter ទី1និយាយពី data type ហើយនៅក្នុងភាសា C ឬ C++។ Data type របស់ភាសា C ឬ C++ គឺមាន char, short, int, long, float, double និង long double អញ្ចឹងហ៎ចឹងហ៎បាទហ្នឹងនៅក្នុងភាសា C ឬ C++។ ដល់នៅក្នុងភាសា Java វិញគឺដូចគ្នាអញ្ចឹងគ្រាន់តែថាវាបែងចែកជា4បក្សពួកផ្សេងគ្នាបាទក្រុមទី1គេឲ្យឈ្មោះថាជា integer number។ Integer number C++ ក៏មាន integer number ដែរគឺមាន short មាន int មាន long អញ្ចឹងហ៎អាលេខដែលមិនអាចមានក្បៀសណាបាទហ្នឹងគេហៅថា integer number លេខដែលមិនអាចមានក្បៀសលេខគត់ធម្មជាតិតែ integer number របស់ភាសា Java វិញគឺមាន4ប្រភេទផ្សេងគ្នា byte, short, int វាលើសអីលើស C++ មួយគឺត្រង់មាន byte តែ C++ ពួកយើងដឹងទេថា short ហើយនិង int គឺដូចគ្នាទេយើងសរសេរ short និងយើងសរសេរ int មានន័យតែមួយតែនៅក្នុងភាសា Java short និង int គឺខុសគ្នាបាទខុសគ្នាហ្នឹងវាផ្ទុកលេខគត់ធម្មជាតិដូចគ្នាមែនតែទំហំវាគឺខុសគ្នា byte តូចជាង short, short តូចជាង int, int តូចជាង long តែនៅក្នុង C++ វិញ short និង int ទំហំប៉ុនគ្នា។ Floating point number គឺលេខទសភាគដែលយើងនិយាយភាសាសាមញ្ញគឺលេខមានគ្នាលេខមានគ្នានៅក្នុង Java គឺមាន float នឹងយើងឃើញថាវាបាត់មួយគឺបាត់ long double តែ long double នៅក្នុងភាសា C++ មានតែនៅក្នុងភាសា Java មិនមានទេ long double។ ហេតុអីបានជានៅក្នុងភាសា Java មិនមាន long double? នៅក្នុងភាសា Java គេគិតថាអា double ហ្នឹងវាអត់ធំហើយលេខនេះគឺធំណាស់គ្មានលេខណាដែលច្រើនជាងលេខ double ទៀតទេបាទដូច្នេះហើយបានជាគិតថាមិនចាំបាច់មានដល់ long double ទេណាបាទក្រុមមួយផ្សេងទៀតគឺអីគឺ char ទេដូចតែគ្នាមានអីខុសគ្នាបងបាទ char ដូចគ្នាតែវាលើសមួយក្រុមគឺលើអី boolean។ បាទ boolean ហ្នឹងគឺវាផ្ទុកវាថា true និង false ដែលអត់មានទេនៅក្នុងភាសា C ឬ C++។ ព្រោះយើងមើល range ទំហំរបស់វា integer number។ Integer number បើយើងជ្រើសរើសប្រភេទជា byte វានឹងត្រូវការ1 byte ពីផ្ទៃ RAM។ Range របស់វាគឺដក127ទៅ128អ្នកទាំងអស់គ្នាយល់ទេពីដែលខ្ញុំផ្សេងចែកបាទខ្ញុំជឿជាក់ថាបងប្អូនខ្លះយល់តែបងប្អូនខ្លះប្រហែលជាមិនយល់ទេមើលថាដឹងតែផ្សេងអញ្ចឹងស្អីគេទេអាហ្នឹងបាទមិនដឹងជាថាអាហ្នឹងត្រូវការ1 byte ត្រូវការ2 byte ត្រូវការ4 byte ត្រូវការ8 byte អាហ្នឹងត្រូវការស្អីគេអាហ្នឹងបាទឧទាហរណ៍ថាខ្ញុំ declare variable មួយជា byte C++ គេយើង declare អញ្ចឹងហ៎ Java ក៏ declare អញ្ចឹងដែរសេអញ្ចឹងដូចគ្នាណាបាទតែបើយើងសេចេះពួកយើងថាមិនមែន C++ ទេពីព្រោះ C++ អត់មានប្រភេទទិន្នន័យជា byte ឡើយណាហ្នឹងហើយ variable val នេះមានប្រភេទទិន្នន័យជា byte ដូច្នេះ val នេះអាចទុកលេខ2.5បានទេបានទេអត់បានទេមែនទេបាទវាអាចទុកតែលេខអីបានតែលេខគត់ទេលេខណាដែលវាអាចទុកបានខ្លះគឺវាអាចទុកបានលេខតិចបំផុតត្រឹមដក128ហើយច្រើនបំផុតត្រឹមអី128មែនទេមានន័យថាយើងអាចអាសាញយើងអាចបញ្ជូនតម្លៃឲ្យវាធំបំផុតត្រឹម127អញ្ចឹងហ៎បាទបើយើងដាក់លេខធំជាងហ្នឹងគឺវានឹង Error បាទបើយើងដាក់លេខចេះក៏វា error ដែរអាហ្នឹងហើយគេហៅថា range តម្លៃដែលវាអាចទទួលបានចឹងមើលតម្លៃដែលវាអាចទទួលបានគឺតិចមែនទែនពី10 128ទៅ127តូចដូច្នេះហើយទើប variable var នេះពេលដែល run program ហ្នឹងទៅវាត្រូវការតែផ្ទេរ RAM មួយ byte ទេសម្រាប់ផ្ទុក variable មួយហ្នឹងព្រោះយើងសង្កេតឃើញថានៅពេលណាដែលយើងបើក program កាន់តែច្រើនអា RAM យើងអស់កាន់តែច្រើនដឹងទេដឹងទេពីព្រោះគ្រប់ program ទាំងអស់គ្រប់ program ទាំងអស់សុទ្ធតែគេ declare variable នៅក្នុងហ្នឹងអញ្ចឹងពេលដែល program ហ្នឹងលុប variable ហ្នឹងវានឹងទៅកាត់ space ផ្ទៃ RAM យើងពួកយើងមើលនេះខ្ញុំអត់ទាន់នឹងធ្វើអីផងអស់ RAM ខ្ញុំ25%បាទអញ្ចឹងហ៎ផ្ទៃ RAM ខ្ញុំអស់25%ទីបាទសន្តាវាទៅចាប់យកផ្ទៃ RAM អញ្ចឹងបាទអាហ្នឹងហើយអាហ្នឹងឯងអញ្ចឹងទៅ program យើង declare variable var មួយvariable var ឡើងមួយពេលដែល run program ហ្នឹងត្រូវការផ្ទៃ RAM មួយ byte តែវាមិនដែរ program យើង declare variable តែមួយទេអា program C++ យើងសេតូចប៉ុនមេជើងយ៉ាងហោចក៏ declare variable 2 3ដែរអញ្ចឹងហ៎បាទហើយយើងបូកជុំនេះតាមហ្នឹងទៅណាហ្នឹងត្រូវយល់អញ្ចឹងអញ្ចឹងនៅពេលណាដែលយើង declare variable ជា byte ផ្ទៃ RAM អស់តិចតែវាក៏អាចទុកទៅនៃបានដែរវាដូចជាយើងបង្កើតធុងទឹកតូចមួយសម្រាប់ដាក់ទឹកចឹងចឹងហ៎បើយើងបង្កើតធុងទឹកនឹងវាតូចវាស៊ី space តូចស្រួលទុកតែក៏វាផ្ទុកទឹកបានតិចដែរអញ្ចឹងហ្នឹងហើយបាទអញ្ចឹងយើងចាំបាច់ត្រូវមានអីប្រភេទទិន្នន័យមួយទៀតគឺ short short នេះវាស្មើទៅនឹង int វាស្មើនឹង short នៅក្នុងភាសា C++ពេលណាដែលយើង declare variable មួយជា short variable មួយនេះនឹងត្រូវការផ្ទេរ RAM ចំនួន2 byte តែវានឹងអាចទុកទិន្នន័យបានច្រើនជាង byte ខាងលើទុកដល់ប៉ុន្មានដក2ស្គុល15រហូតដល់2ស្គុល15ដល់1 2ស្គុល15ដល់1ប្រហែលជា23767បាទហើយប៉ុណ្ណឹងខ្ញុំជូនកាចូល2ស្វ័យគុណ15បាទ32768ហ្នឹងលេខខាងលេខអវិជ្ជមានណាបាទខ្ញុំដកមួយចេញនេះខាងលេខវិជ្ជមានវាបាន32767បាទ30000ជាងបាទនិយាយយ៉ាងខ្លី30000ជាងអញ្ចឹងហ៎បាទអញ្ចឹងបើអ្នកទាំងអស់គ្នា declare variable មួយជា short ទុកលេខច្រើនបំផុតត្រឹម30000ជាងតិចបំផុតត្រឹមដក30000ជាងបាទបើលេខហ្នឹងទទួលយកមិនបានទេពួកយើងអាចយកអីដល់អីដល់ int លេខច្រើនលេខច្រើន int 2ស្វ័យគុណ31ដក1រាយ10រយពាន់ម៉ឺនសែនលានកោត214កោតចុច7អញ្ចឹងហ៎បាទលេខច្រើននេះច្រើនបាទ int បើខ្ញុំប្រៀបធៀបជាមួយនឹងភាសា C ឬ C++ វាស្មើទៅនឹង long របស់ភាសា C ឬ C++ឡងភាសា C++ គឺប៉ុណ្ណឹងតែបើប៉ុណ្ណឹងនៅតែទទួលមិនបានអា200លាន200កោតជាងនឹងទទួលយកមិនបានបាទគឺយើងអាចយកដល់ឡងគឺយើងគិតមើលត្រឹម31ប៉ុណ្ណឹងចុះមក63លេខច្រើនមែនទេអញ្ចឹងហ៎បាទលេខហ្នឹងរាប់លេខចង់កើតដែរលេខហ្នឹងរាប់លេខចង់កើតដែរណាបាទតែវាក៏ស៊ី space អស់ធំដែរនិយាយស៊ី space អស់ float លេខមានក្បៀសបាទ float ហ្នឹងគឺផ្ទុក4 byte លេខនេះក៏ច្រើនដែរមិនមែនតិចតួចទេបាទ 3.4 e បូក38មានន័យថា3.4គុណ10គុណ38បាទ10គុណ38ស្មើបានពួកយើងដឹងទេស្មើនឹង1 0 0 0 0 33 0អញ្ចឹង10គុណ2មិនស្មើ100 10គុណ3មិន03មិន1000 ចុះ10 0 38មិន0 38 0បាទយកអា1ហើយ0 38 0យកគុណ3.4ទៅវាមិនឃើញ3.4 30 0 37 0ចឹងហ៎បាទខ្សែនេះចាំ2 3បន្ទាត់បាត់ហើយនេះលេខនេះគឺច្រើនមែនតើមែនទេតែក្នុងករណីដាក់ហ្នឹងយកអត់បានព្រោះយើងយកដល់អី double បើលេខមើល double មិនបាច់មើលអា1.7ទេមើលតែកន្ទុយក្រោយ300 08 0ងាប់ឯស្អីចាប់2សន្លឹកចឹងឯងបាទដូច្នេះហើយទើបនៅក្នុងភាសា Java គេគិតថាវាគ្មានលេខណាដែលធំជាង double ទេលេខហ្នឹងអត់ធំជាង double ទេអញ្ចឹងបានគេមិនចាំបាច់មើលដល់ long double ឆាឆានៅក្នុងភាសា Java ខុសពីភាសា C++ភាសា Java វាត្រូវការ2 byte ខ្ញុំចាំបាននៅក្នុងភាសា C++ ត្រូវការតែ1 byte ទេតែអ្នកទាំងអស់គ្នាសង្កេតមើលនៅក្នុងភាសា C++ font ដែលយើងអាចដូរបានតិចតួចដែរតែនៅក្នុងភាសា Java វិញ font any font យើងអាចដូរ font Limon ក៏បាន Unicode ក៏បាន font អីក៏បានឲ្យតែ system យើងមាន font អីយើងអាចដូរដាក់ font ហ្នឹងបានអញ្ចឹងនៅក្នុងភាសា Java យើងអាចបង្កើត program ដោយឃើញបង្ហាញចេញនៅ user interface ជាភាសាខ្មែរក៏បានដែរអញ្ចឹងឯងជា font Unicode បានដល់សប្តាហ៍គេប្រើ Unicode ច្រើនជាង Limon Limon លែងចង់ប្រើហើយណាបាទ Limon លែងចង់ប្រើពីព្រោះ Limon ពេលណាដែលយើង search តាម Limon search មិនចេញទេដូចជាស្នេហាអីយើងសេសេហើយបើសេសអញ្ចឹងឯងបាទដល់អញ្ចឹងដល់ពេលយើង search តាមអក្សរសចេញមកអត់ឃើញស្នេហាទេពីព្រោះវាផ្ដាំឡើងដោយស្អីទេមិនមែនផ្ដាំឡើងដោយអក្សរសទេតែបើ Unicode វិញគឺយើងសេអក្សរសមុនហើយបានវាយស្អីក្រោយហើយទោះបីយើងឃើញអក្សរស្អីនៅពីមុខសក៏ដោយក៏ព្យញ្ជនៈវាចាត់ទុកថាអក្សរសហ្នឹងនៅពីមុខស្រេដែរអញ្ចឹងហ៎បាទហ្នឹងហើយបាទយើងអាចសិក្សាយល់ទេបាទអញ្ចឹងមកដល់សប្តាហ៍គឺយើងប្រើតែ Unicode ទេលេខ4កុំប្រើប្រើមិនប្រើបានប្រើពិបាកតែគាត់ថាយើងពិបាកសេ program នឹង search នឹងសតទៀតគឺយើងសេ program ចង់លិះបទចម្រៀងយើងវាយពាក្យថាស្នេហាប្រហែលឲ្យចង់បានថាបទចម្រៀងណាដែលផ្ដើមឡើងដោយពាក្យថាស្នេហាហ្នឹងចេញមកទាំងអស់ឧទាហរណ៍អញ្ចឹងហ៎បើបងឯងសេ Unicode គឺអត់សេ Limon គឺពិបាក Limon ពិបាកអញ្ចឹងនៅក្នុងភាសា Java វាអាច support បាន font អីក៏បានដែរ Unicode មិនមែនមាន Unicode តែខ្មែរទេចិនទាំងកូរ៉េទាំងអីបានតាមអញ្ចឹងបាទ Boolean គឺយើងមាន data type ថ្មីមួយទៀតគឺ Boolean ដែលវាអាចបន្ទុកពាក្យថា true ឬក៏ false តែវាត្រូវការតែមួយ byte ទេអញ្ចឹងហ៎ពេលដែលយើង declare variable b ជា Boolean ទៅ b នឹងអាចបន្ទុកពាក្យថា true តែ true ហ្នឹងមិនមែនជា variable ទេវាជា keyword ណាបាទអញ្ចឹងយើងអាច output true ឲ្យនៅលើ screen បានអាហ្នឹងយើងអាចយកវាយកមកដាក់លក្ខខណ្ឌបានឧទាហរណ៍តែចេះខ្ញុំដាក់លក្ខខណ្ឌថា a ធំជាង b បោះមកឲ្យ x អញ្ចឹងខ្ញុំមិនចាំបាច់សេ if a ធំជាង b ទេខ្ញុំអាចសេ if x x ហ្នឹងគឺតំណាងឲ្យ a ធំជាង b ពីព្រោះលក្ខខណ្ឌខ្លះលក្ខខណ្ឌយើងសេច្រើនពេក a ធំជាង b និង a ធំជាង c និងអីច្រើនពេកយើងអាចចងវាចូលតែមួយ variable ហើយដាក់លក្ខខណ្ឌ if x នឹងតែមួយតែ x ហ្នឹងវានឹងតំណាងឲ្យលក្ខខណ្ឌដែលយើងសរសេរនឹងឯងណាហ្នឹងហើយបាទដូចគ្នាយើងនៅមាន data type ផ្សេងទៀតដូចជា string នៅក្នុងភាសា Java យើងអាចបង្កើត variable ជា string ដោយប្រើ class string អញ្ចឹង string ជាអី string គឺជាបណ្ដុំ character ច្រើនតគ្នាដែលពួកយើងដឹងហើយថានៅក្នុង C++ យើងសេអាថ្មីកដោបើកនេះហើយក្នុងអស់ហ្នឹងអាយើងសេសហ្នឹងមកវានៅក្នុងអាថ្មីកដោហ្នឹងយើងចាត់ទុកថាជា string អញ្ចឹងហ៎បាទខុសពីឆាណាបាទឆាតែមួយតួអក្សរទេបើ string គឺបណ្ដុំ character នឹងច្រើនតគ្នាដែលគេហៅថា string នៅក្នុងភាសា C ឬ C++ ប្រសិនបើពួកយើងចង់បង្កើត variable ជា string លំបាកណាស់បង្កើត string គឺលំបាកមែនតើតែនៅក្នុង Java មិនលំបាកទេណាគ្រាន់តែ declare variable string Java អញ្ចឹងមកបាទអញ្ចឹង variable នោះផ្ទុកទៅនៃពាក្យថា Java ឬក៏យើងអាចផ្ទុក variable មួយដែលឈ្មោះប្រជាពលរដ្ឋ string name អញ្ចឹងទៅយើងអាចបោះឈ្មោះតារារដ្ឋាវិជ្ជការអីចូលបានយើងអាចបូកត string បានបើយើងយក string ទី1បូកជាមួយនឹង space បូកជាមួយនឹង string ទី2អញ្ចឹងពេលដែលអាចបូក string ទាំងមូលហ្នឹងទៅវានឹងឃើញពាក្យថា Java programming អញ្ចឹងណា បាទហើយប្រសិនណាបើយើងដាក់អាលេខនៅក្នុងធ្មេញកណ្ដុរនេះលេខហ្នឹងក៏មិនមែនជា number ដែរក៏គេចាត់ទុកថាវាជា string ណាគេថាឲ្យតែលេខដែលស្ថិតនៅក្នុងធ្មេញកណ្ដុរនេះមិនអាចគណនាបានទេយើងយក a បូក b នៅកន្លែងមិនចេញ3ទេចេញអី12ជាការតភ្ជាប់ string សញ្ញាបូកកន្លែងនេះមិនមែនគណនាលុះត្រាតែអាពីរហ្នឹងជា number ដូចគ្នាបាត់បូកទៅវាគណនាតែបើអាពីរហ្នឹងមានអាមួយណាជា string បូកទៅវាតគ្នាវាទៅជា12បាទឧទាហរណ៍ថាខ្ញុំខំបញ្ជាទៀតឲ្យ a នេះជា integer ដល់យកមកបូកមួយ3ក៏នៅតែ12ដែរដោយសារតែb ហ្នឹងមិនមែនជា integer បើ b ហ្នឹងជា integer បូកចូលនេះឃើញ3ខ្ញុំទទួលស្គាល់ឃើញទេបាទតែនេះមួយជា string ចឹងបូកចូលគ្នាអត់ឃើញ3ទេបើចាំអត់ឃើញ3នេះបាទ a បូក3ឃើញមែនឃើញ3បាទបាទ3ឯតជាមួយនឹង string ទៅទេបានមកហើយ string បានវាទៅជា3ជា string ចឹងទៅOK ហ្នឹងហើយ variable និយាយពី variable អ្នកទាំងអស់គ្នាមកដល់ពេលនេះល្មមនឹងយល់ហើយ variable យើងដឹងហើយថាអីគេអញ្ញត្តិឬអថេរមែនទេបាទ variable យើងអាចសរសេរឈ្មោះវាដកគ្នាបានទេមកដល់ពេលហ្នឹងគឺយើងល្មមយល់ហើយណាបាទឈ្មោះ variable មិនអាចដកគ្នាបានទេអេគ្រូចុះអានេះមានក៏ដកគ្នាចុះអាទាំងអស់នេះមិនមែន variable name ទេអានេះគេហៅថាការបង្កើត variable variable name តាណាតានេះទេមានន័យថា variable name age ហ្នឹងមានប្រភេទទិន្នន័យជាហ្នឹងឯងមានប្រភេទទិន្នន័យជាបាទអញ្ចឹងអាកន្លែងនេះមិនអាចដកឃ្លាជាបានទេដកឃ្លាអញ្ចឹងគឺឥឡូវណាហ្នឹងហើយមិនអាចដកឃ្លាបានទេបាទយើងអាចផ្សំជាមួយនឹងតួលេខក៏បានយើងអាចផ្សំជាមួយនឹង underscore អីក៏បានដែរតែតួលេខមិនអាចប្រើតួលេខនាំមុខមិនអាចប្រើតួលេខសុទ្ធសាធបាទនិយមន័យវាដូចគ្នាជាមួយទៅនឹងភាសា C ឬ C ដែរបាទ initialize variable យើងអាចកំណត់តម្លៃពេលដែលយើង declare variable មួយឲ្យតម្លៃវាស្រាប់ក៏បានអញ្ចឹងមានន័យថាអាហ្នឹង initialize បាទនេះគេហៅថា declare បាទរីអានេះវិញគេហៅថា assign assign មានន័យថា variable នោះត្រូវបានបង្កើតហើយហើយទើបយើងឲ្យតម្លៃវាក្រោយអានេះគេហៅថា assign ពេលណាដែលយើងបង្កើត variable ដោយមិនឲ្យតម្លៃវាគេហៅថា declare បង្កើត variable ពេលដែលពងបង្កើតឲ្យឲ្យតម្លៃវាគេហៅថា initialize អញ្ចឹងវាដូចគ្នាជាមួយនឹងភាសា C ឬ C++ ទេតែខុសគ្នាបន្តិចត្រង់ float ប្រសិនណាបើខ្ញុំ declare variable មួយជា float ខ្ញុំចាំបាច់ត្រូវសរសេរ s នៅខាងចុងនេះដាច់ខាតឧទាហរណ៍ថាខ្ញុំសរសេរ2.5បោះឲ្យ y គឺ error ភ្លាមដោយសារតែនៅក្នុងភាសា Java វាចាត់ទុកថា2.5ជាលេខ double មិនមែនជាលេខ float ទេជាលេខ double បាទមិនដូច C++ ទេណា C++ គឺយើងសេបានតែ Java សេអត់បានទេលុះត្រាតែដាក់អក្សរ S ដូច្នេះហើយទើបជា Java តម្រូវឲ្យយើងល្មមល្មមគេតែង declare យក double ចូលមក declare float កម្រក្នុងការប្រើណាមិនសូវជាការប្រើប្រាស់ទេសម្រាប់ float បាទពីព្រោះពេលណាដែលយើង declare double process វាលឿនជាងបាទ process វាលឿនជាងតែហេតុអីបានគេមិនលុប float ចោលពួកយើងត្រូវដឹងថាកូដ Java ដែលយើងរៀននេះយើងអាចយកសរសេរទៅជា Android project បានអាលើទូរស័ព្ទលើអីហ្នឹងអាហ្នឹងគេត្រូវគិតទៅលើអា data type ហើយពីព្រោះលើ memory វាតូចជាង computer ចឹងឯងអញ្ចឹងអា variable ណាតូចគេ declare អាតូចអា variable ណាធំគេ declare អាធំចឹងទៅណាអញ្ចឹងតែចាំថាប្រសិនបើកន្លែងនេះយើងសេត្រឹមតែ2.5បោះទៅឲ្យ y ដែល y ជា float នឹង error ដោយសារតែ double មិនអាចបញ្ជូនទិន្នន័យទៅឲ្យ float បានទេទំហំរបស់ double រហូតដល់8 byte អញ្ចឹង double បោះទៅឲ្យ float float អាចហៀហើយតែបើ float បោះឲ្យ double បានទេបាទណាហ្នឹងហើយធុងទឹកដែលស្ថិតនៅក្នុងធុងតូចអាចចាក់ចូលក្នុងពាងបានអញ្ចឹងឯងតែទឹកក្នុងពាងមិនអាចចាក់ចូលក្នុងធុងបានទេអញ្ចឹងឯងបាទវានឹងអាចវាបាទអញ្ចឹងមេរៀនខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះតែ chapter ទី1នេះខ្ញុំបរៀនហ្នឹងពួកយើងគិតថាវាលឿនបន្តិចតែវាគ្រាន់ជាការរំលឹកមេរៀនដែលយើងធ្លាប់រៀនពីមុនទេអញ្ចឹងណាហ្នឹងហើយ។ ហើយមេរៀនណាថ្មីសម្រាប់អ្នកទាំងអស់គ្នាខ្ញុំមិនរៀនលឿនជាងនេះតែខ្ញុំគិតថាទោះបីខ្ញុំរៀនប៉ុណ្ណាអឺបើក្នុងករណីដែលពួកយើងស្ដាប់បន្តហើយអាចលើកដៃសួរលើកដៃនាំអីគ្នាបានតែពួកយើងស្ងាត់យើងចាត់ទុកតែចេះអញ្ចឹងហើយបាទតែខ្ញុំជឿថាខំប៉ុណ្ណឹងពួកឯងចង់ចេះជ្រុលមកមានអីបាទសម្រាប់ chapter ទី1ទី2ទី3ទី4ទាំងអស់ហ្នឹងគឺដូចជាមួយនឹង C++ ទេអ្វីដែលខុសគឺចាប់ពី chapter ទី5ទី6ទី7អីទៅអាហ្នឹងយើងនឹងឃើញខុសប្លែកគ្នាច្រើនណា។